អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលីដេនឹងស្វាមីរងចាំលទ្ធផលតេស្តអវិជ្ជមានកូវីដ19លើកទី2តើបអាចចេញទៅផ្ទះបានបន្ទាប់ពីសម្រាប់ព្យាបាលនៅមន្ទីរពេទ្យប្រមាណជាជាង10ថ្ងៃពេលនេះប្តីប្រពន្ធតារាថៃ នាងលីដេសារ៉ាន់រ៉ាន់នឹងលោកម៉ាត់ធីវកំពុងរងចាំលទ្ធផលតេស្តលើកទី2ប្រសិនបើជាអវិជ្ជមានកូវីដ19ពួកគេនឹងអាចត្រឡប់ទៅជួបជុំកូនកូនជាទីស្រឡាញ់និងក្រុមគ្រួសារវិញបានហើយលោកម៉ាត់ធីវបានបង្ហោះនៅលើគណនី Instagram ផ្លូវការរបស់លោកនៅមុននេះថាអរគុណយ៉ាងខ្លាំងដល់បងប្អូននិងមិត្តភក្តិទាំងអស់ដែលតែងតែផ្ដល់កម្លាំងចិត្តដល់ពួកយើង ហើយពេលនេះសុខភាពរបស់ពួកយើងបានប្រសើរឡើងច្រើនហើយរងចាំតែលទ្ធផលធ្វើតេស្តជាលើកទី2ប៉ុណ្ណោះគួរបញ្ជាក់ថាលោកម៉ាត់ធីវគឺជាតារាថៃមួយរូបដែលរកឃើញថាមានផ្ទុកវីរុសកូវីដ-19ដំបូងគេនៅថ្ងៃទី13ខែមីនាឆ្នាំ2020ហើយភរិយារបស់លោកគឺតារាចម្រៀងលីដេមានតេស្តវិជ្ជមានលើវីរុសកូវីដ-19នៅថ្ងៃទី16ខែមីនាកន្លងទៅក្នុងករណីឆ្លងពីស្វាមី